កល RUPP ចាប់បានក្រពើមួយក្បាលក្រោយឃើញវាឆ្វេះឆ្វាយនៅបរិវេណសកលសង្ស័យមានគេយកទៅលេងក្នុងស្រះនៅថ្ងៃទី22ខែឧសភាឆ្នាំ2024នេះតាមរយៈគណៈនៃសកលវិទ្យាធិការសកលវិទ្យាល័យភូមិភ្នំពេញលោកចេតជីលីបានបង្ហោះឲ្យបានដឹងថាមានករណីអ្នកយកកូនក្រពើមួយក្បាលទៅប្រឡែងនៅក្នុងស្រះទឹកក្នុងបរិវេណសកលវិទ្យាល័យភូមិភ្នំពេញតែកិនទៅនឹងករណីនេះឯកឧត្តមបានបញ្ជាក់ឲ្យដឹងថាជារឿងគ្រោះថ្នាក់និងអាក្រក់បំផុតដែលមានមនុស្សយកកូនក្រពើមកលេងក្នុងទឹកស្រះសកលវិទ្យាល័យយើងថ្ងៃនេះជាថ្ងៃសិលធំសម្រាប់ពុទ្ធសាសនិកជនឯកឧត្តមបានបន្តថាមានមនុស្សមួយចំនួនមានជំនឿថាការដោះលែងសត្វឲ្យមានជីវិតនិងសេរីភាពក្នុងថ្ងៃនេះជាទង្វើប្រកបដោយកុសលល្អខ្ពង់ខ្ពស់ប៉ុន្តែការដោះលែងសត្វមួយចំនួនឲ្យមានជីវិតបែរជាអាចបង្កគ្រោះថ្នាក់ដល់ជីវិតមនុស្សទៅវិញសូមបងប្អូនបញ្ឈប់នៅទង្វើដ៏គ្រោះថ្នាក់នេះជាដាច់ខាតខ្ញុំសូមអរគុណនិងកោតសរសើរដល់បងប្អូនសន្តិសុខយើងដែលបានទប់ស្កាត់ទាន់ពេលនៅទង្វើដ៏គ្រោះថ្នាក់នេះសូមយើងទាំងអស់គ្នាមានជំនឿប្រកបដោយវិចារណញ្ញាណត្រឹមត្រូវ